all friend yeah វិធីធ្វើនំអាបងចិត្តទៅហើយស្រួលអាតើស្រួលឥឡូវណាដាក់ចាក់ខ្វាច់ទៅបងប្អូនចំមេតាម្នាក់មួយលោកសម្ញាញ៉ាំអ្ហ៎លោកសម្ញាញ៉ាំអ្ហ៎លោកសម្ញាទៅខ្លួនណាសម្លោកអត់សម្ញាខ្លួនណាបើហេសុទ្ធលោកនិយាយនៅក្នុងអញ្ចឹងមកឯងនិយាយធ្វើអីបងឯងនិយាយទៅនិយាយបានណាក្នុង YouTube ណាញ៉ាំលេងលេងណាមកចាស់អឺអាយទៀតបងមកគួយទៅគេអឺមកជួយខ្ញុំមកហើយអាយលេងចូលមកខ្ញុំលេងបាត់ចូលហ្នឹងអឺលេងចូលនេះហឹមខុសគ្នាមកអាយលេងចូលបែរដូចខ្ញុំលេងចូលទេខ្ញុំមិនតែអស់កោបានមកលេងខ្ញុំណាដែរបែរមកចង់មកគេលោកណាមិនហីណាចិត្តចាស់មកគេទៅមកជុំគ្នាទៅតិចតិចបាយគ្នាបានអត់ទេជឿណាមើលជឿមិនកាំងវាមិនថាត់ទេខាងទីនៅក្នុងបេះដូងមានបងបេះដូងបងមានអូនបាទមានកបាននេះទៅបាយញ៉ាំអត់ទេចាំតែងខមមិនតាមក្រោមណា
ngày nay sao có bao bông cúc ai ôn được bò kiểu nhỉ? Nó cứ bận nuôi mũi. Hả? Nó bỏ ăn nó bỏ tôm. Bông bông thôi chạy trên đấy chém anh nha. Thử bông cây hoa phát đang kia kéo tay. Bông sông sông. Bông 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 sông. Goodbye.